ហើយបើថាសម័យតែគេមិនតន់ជឿនលឿនបច្ចេកវិទ្យាទិញតាមអនឡាញអីទៅថាប្របាក់ទិញអាសម័យអនឡាញហើយនឹងអូទៅវាគ្មានឃើញរបស់អីថ្មីថ្មីទិញដាក់ផ្ទះត្រូវទិញឲ្យប្តីឲ្យកូនសោះអញថាខ្ជិលចេញក្រៅវាក្តៅឲ្យវាខូចស្បែកនេះលោកអើយលោកខំទិញ skin care មួយខែមួយខែអស់រាប់រយឥឡូវជាមិនផត់ពីទៅផ្សាររហូតទិញខ្លួនឯងមកទៅហូតទៅសិនតន់វារៀងអត់តន់ក្តៅខ្លាំងដូចជាស្ងាត់ភ្ញៀវដល់ហើយនេះថ្ងៃហ្នឹងហើយណាមួយទៀតថ្ងៃហ្នឹងបាត់ដៃគូមកធ្វើការអត់ឃើញមកសោះហើយអីវ៉ាន់តែបញ្ចូលថ្មីទៀតនេះពូលនេះតែបញ្ចូលថ្មីហើយមាននឹង5ធឺទៀតមានភ្ញៀវមកកៅឆាយថ្ងៃហ្នឹងស្មើនឹងទៅលក់តម្លៃធូរថ្លៃឲ្យអើយអូយដល់មកគេហើយចិត្តចោទៅនេះអត់ឃើញរបស់អីល្អល្អចិត្តមើលចិត្តចង់ទិញឲ្យប្តីឲ្យកូនហ្នឹងអូអីវ៉ាន់គេច្រើនតាក្នុងមកគេឥឡូវហូតទៅមើលសិនអីពូអីគេតំណងម៉េចមើលពីចង្ងាយខៀវខៀវស្មាតកំប៉ុងទៅដោះគោ SKP អូតំណងហ្នឹងទិញដាក់បន្ទប់រៀនកូនណាអូយសូនអ្នកលក់គេទៅណាណាអត់ហាធៀតាអូមិនទេសុខសប្បាយឯងអូខានជួបឡើង10ឆ្នាំវិញនៅភិកភិកតៃណោះអូធ្វើការនឹងមែនអូយកាន់ប្រាប់មកជួបអីមិនបាច់ប្រាប់គ្នាក៏គ្នាដឹងតែថាអនាម័យនឹងហ្នឹងហ៎ឯងអូណូសុខសប្បាយតៃតែយីមិត្តភ័ក្ដិខ្ញុំសុខសប្បាយទេហើយមិត្តភ័ក្ដិឯងសុខទុក្ខយ៉ាងណាដែរហើយកូនម៉ានអីហ្នឹងអូហើយថ្ងៃហ្នឹងមកក្នុងហ្នឹងមានកាយដែរមែនអូគ្នាហ្នឹងអូតាមអារម្មណ៍មិត្តភ័ក្ដិអីគិតទេមើលឃើញប៉ុណ្ណាថាប៉ុណ្ណឹងណាអត់អីទេគ្នាអត់អន់ចិត្តអត់អីទេហើយថ្ងៃហ្នឹងមកមើលអីដែរគ្នាមកថាទិញព្រៃបន្លែសាច់អីដាក់ឲ្យប្តីនៅទូតកោអីអាហាអុយព្រោះអីអត់មានពេលដើរផ្សារទេនៅផ្ទះរវល់មើលកូនប្តីឲ្យនៅតែផ្ទះទេអញ្ចឹងប្តីធ្នមចិត្តតិចហ្នឹងមិនហៀងស្អាតហ្នឹងឯងហើយអឺអើយបាច់ប្រាប់ពួកគ្នាដឹងដែរតែឯងធ្វើការហ្នឹងបើចាំតាមអារម្មណ៍គ្នាអីបើគ្នាមើលឲ្យឃើញអញ្ចឹងហ៎ហើយអឺម្ចាស់ហាងហែងប៉ិនយកអីវ៉ាន់មិនលក់អីហ៎លក់អីវ៉ាន់ឆោនណាមិនថាបតាបតាប្រប្រាក់ក្នុងផ្ទះមិនថាអំពូលមិនថាអីវ៉ាន់អីផ្សេងផ្សេងថ្ងៃធ្វើការនៅនឹងសំណាងហើយប្រែឲ្យធ្វើនៅនឹងទៅហើយមិនដែរបានប្រាក់ខែមួយខែគេមិនគួរសួរព្រោះប្រាក់ខែគេសោះអូយគ្នាអត់ចង់និយាយច្រើនទេតាមពិតទៅហាងនឹងហាងរបស់គ្នាទេហ្នឹងហើយហើយកាន់អំពូលនឹងប្រហែលជាស្រឡាញ់អំពូលនឹងហើយមើលទៅនឹងហ្នឹងហើយចាប់អារម្មណ៍តាចាំរត់យកទៅដាក់នៅបន្ទប់រៀនកូនអូមិត្តភ័ក្ដិហ្នឹងគឺវាមាន5ម៉ូតណា5ម៉ូត5ឆ្នាំដែរមិត្តភ័ក្ដិឯងជ្រើសរើសមានតាំងពី20វ៉ាត30 40ហើយនឹងជាមួយនឹង22វ៉ាត់ហើយនឹង42វ៉ាត់អូហើយបើមិត្តភ័ក្ដិឯងប៉ែតៃមួយណាអាចយកទៅប្រើបានខ្ញុំឲ្យហ្វ្រីមិត្តភ័ក្ដិតែតាមយើងហ្នឹងហើយយើងបែកគ្នា10ឆ្នាំហើយមិត្តភ័ក្ដិហើយអូយឥឡូវស្អាតហើយឯងស្អាតដោយសារប្តីរៀងថែដែរហ្នឹងហ្វ្រេនអត់ឲ្យទៅធ្វើការអីនៅណាផងឥឡូវគេដើរផ្សារដើរអីហ្នឹងគេដុកមកទៀតហ្នឹងអូអញ្ចឹងហើយគាត់អត់ឲ្យជីមតូខ្លួនឯងហ្នឹងហើយហែងឲ្យគ្នាចុះអត់ខ្លាចខាតទេអត់អីទេមិត្តភ័ក្ដិមិត្តភាពយើងយូរណាស់មកហើយហើយយើងបែកគ្នាយូរដែរប៉ុណ្្នឹងវាអត់ជាបញ្ហាទេហើយសម្រាប់អំពូលនេះមួយគឺ3ដុល្លារកន្លះឯងមិត្តភ័ក្ដិកុំខ្វល់អត់អីទេយើងឲ្យអញអត់អីទេអញ្ចឹងគ្នាអស់គុណណាស់មិញក៏សុំទោសដែរដែលដៀលហែងដោយសារឲ្យហែងដឹងឲ្យច្រឡំគ្រាមមាត់ឆៅអញ្ចឹងហ្វ្រេនហ្នឹងហើយអញ្ចឹងក៏សុំទោសឯងដែរអញ្ចឹងអស់គ្នាយ៉ាងហ្នឹងមួយចាំខ្ចប់ឲ្យគ្នាមិនអញ្ចឹងអត់អីទេសួរហែងនៅពេលដែលគេចង់បានគេធ្វើមិនឲ្យតាក់ផងតាមលេខទូរស័ព្ទណាណាយើងទៅមិត្តភ័ក្ដិអាហ្នឹងអាចតាក់តងបានមកផេកឬមួយក៏តាមរយៈ Telegram ឬមួយក៏ទៅជាមួយនឹងតាក់តងជាមួយនឹងទូរស័ព្ទពីខ្សែបានអូហ្នឹងហើយហ្នឹងហើយអរគុណច្រើនចឹងហ្អាយខ្ចប់ឲ្យគ្នាមិនណាចាមកភ័ក្រនេះរត់ទៅបន្ទប់ទឹកសិនចា